្មិលឡារ៉ាហ្មានរ៉ាហ៊ីមខ្ញុំសូមលើកយកសង្ខេបចំណុចសំខាន់សំខាន់ដែលទៅនឹងទួលនទីរបស់ស្វាមីដែលត្រូវធ្វើចំពោះភរិយាមានន័យថាសិទ្ធិទៀមទីរបស់ប្រពន្ធដែលប្តីត្រូវបំពេញចឹងយើងឃើញថាអ្វីដែលសំខាន់បំផុតក្រោយពីរៀបការហើយគឺស្ត្រីភេទនៅក្នុងសាសនាអ៊ីស្លាមត្រូវបានលើកតម្កើងមានន័យថាកាលនៅម្នាក់ឯងស្ថិតនៅក្រោមបន្ទុករបស់ពុកម្តាយជាអ្នកមើលការខុសត្រូវប៉ុន្តែពេលដែលមានប្តីគឺប្តីត្រូវតែជាអ្នកទទួលខុសត្រូវចឹងការទទួលខុសត្រូវសំខាន់បំផុតគឺរឿងតាក់ទងនឹងបញ្ហាលុយកាក់ដែលជាការចំណាយប្រចាំថ្ងៃអញ្ចឹងនេះគឺជាអ្វីដែលបន្ទុករបស់បរិសុទ្ធអញ្ចឹងបានសាសនាអ៊ីស្លាមយើងឃើញតាមប្រសាសន៍របស់ជាករីរបស់អល់ឡោះលោកបានមានប្រសាសន៍ថាយាម៉ាសរសាបមិនស្តតអមីនគុំមុលបាហ្វលយតាហ្សាវ័យមានន័យថាឲ្យយុវជនទាំងឡាយបុគ្គលណាដែលមានលទ្ធភាពចូលឲ្យគេរៀបការចោះពាក្យថាលទ្ធភាពកន្លែងនេះគឺលទ្ធភាពចិញ្ចឹមប្រពន្ធរបស់ខ្លួនលទ្ធភាពដែលថារកលុយរកកាក់ដើម្បីមើលការខុសត្រូវទៅលើគ្រួសាររបស់ខ្លួននេះជាលទ្ធភាពហើយលទ្ធភាពមួយទៀតគឺលទ្ធភាពសុខភាពរបស់ខ្លួនអញ្ចឹងមានន័យថាផ្ដើមចេញពីការលើកឡើងរបស់ជាករីនេះវាជាបន្ទុករបស់ប្តីដែលត្រូវមើលការខុសត្រូវអញ្ចឹងសំខាន់ណាស់ចំពោះបញ្ហានេះពីព្រោះប្រពន្ធដែលជាស្ត្រីដែលជាប្រពន្ធនេះពេលដែលគាត់មានប្តីគឺគាត់មិនអាចធ្វើដំណើរទៅរកស៊ីរកអីដោយថាធ្វើការធ្វើអីងាយស្រួលដោយអ្វីដែលគាត់ការគាត់នៅម្នាក់ឯងទេឬនៅក្រោមបន្ទុករបស់ពុកគាត់ទេមុននឹងទៅណាគឺសូមអ៊ីសិនពីប្តីសូមការអនុញ្ញាតសូមអីចឹងទៅអញ្ចឹងពួកដោយសារអីដោយសារវាមានដៃគូហើយអញ្ចឹងក្នុងចំណុចនេះគឺសាសនាអ៊ីស្លាមបានលើកតម្កើងស្ត្រីត្រង់ថាប្តីបរិសុទ្ធគឺត្រូវតែទទួលបន្ទុកខាងជីវភាពអញ្ចឹងចំណុចនេះយើងគួរតែរំលឹកឲ្យបានច្រើនបន្តិចត្រង់ថាយើងសង្កេតឃើញជាក់ស្ដែងថាមានគ្រួសារមួយចំនួនមានការប្រឹងផ្ដល់ចង់ចេះតែលើកពីបន្ទុករបស់គាត់ពេលដែលគាត់មានគ្រួសាររបស់គាត់អត់មើលអត់យកចិត្តទុកដាក់រឿងជីវភាពសម្រាប់គាត់ទេមានន័យថាឲ្យហូបឲ្យចុកអត់គ្រប់គ្រាន់ទេហើយជាការប្រឡែងមានន័យថាបីដូចជាមិនយកចិត្តទុកដាក់ក្នុងពេលដែលស្រឡាញ់ក្នុងពេលដែលចង់ផ្ដើមក្នុងការយកគ្នាជាគ្រួសារអ្វីៗទទួលខុសត្រូវទាំងអស់ប៉ុន្តែក្រោយវារៀបការហើយអ្វីៗហាក់បីដូចជាមិនបានដូចការសន្យាចឹងនេះគឺជាកំហុសដែលកើតឡើងសម្រាប់បុគ្គលដែលធ្វើដូចនេះយើងមើលអ្វីដែលជាការកើតឡើងនៅសម័យនបីយើងមូហាម៉ាត់ទុនសុលសាឡាំគឺមានស្ត្រីម្នាក់ដែលឈ្មោះហិនប៊ីនទីអ៊ុតបាហ្នឹងជាប្រពន្ធរបស់អាប៊ូសុហ្វយ៉ានចឹងប្រពន្ធរបស់អាប៊ូសុហ្វយ៉ាននេះអ្នកស្រីហិននេះគាត់បានទៅប្តឹងនបីយើងថាគេថាប្រើពាក្យថាប្តឹងចោះប្តឹងនបីយើងមូហាម៉ាត់សុលសាឡាំអំពីគ្រួសាររបស់គាត់ឲ្យលុយឲ្យគាត់ចាយអត់គ្រប់ទេទាំងរូបគាត់និងកូនរបស់គាត់ចឹងគាត់បានរំលឹកប្រាប់នបីយើងមូហាម៉ាត់សុលសាឡាំថាគាត់ក៏បានយកលុយប្តីរបស់គាត់មានន័យថាមិនយកឲ្យដឹងឯងលបយកលុយប្តីរបស់គាត់អត់ឲ្យប្តីរបស់គាត់ដឹងទេចឹងគាត់បានសួរសំណួរនេះទៅកាន់នបីថាតើគាត់មានបាបកម្មដែរឬក៏អត់ពេលនោះយើងឃើញថាព្យាករីរបស់អល់ឡោះបានរំលឹកអំពីលក្ខណៈច្បាប់សម្រាប់ប្តីប្រភេទនេះថាគូស៊ីមិនម៉ាលីហ៊ីបិលម៉ារូហ្វីម៉ាយ៉ាក់ហ្វីគីវ៉ាយ៉ាក់ហ្វីបានីគីចឹងហាឌីសនេះមានបញ្ជាក់នៅក្នុងគីតាបុខារីរបស់មូស្លីមមានន័យថាសូមអ្នកស្រីយកចោះលុយរបស់គាត់ហ្នឹងប៉ុន្តែយកមកសំរុំសម្រាប់មកគ្រប់គ្រាន់ទៅលើខ្លួនឯងសម្រាប់ខ្លួនឯងអ្នកស្រីហើយនឹងកូនរបស់អ្នកស្រីអញ្ចឹងមានន័យថាប្រសិនបើបរោះជាប្តីនឹងផ្គត់ផ្គង់គ្រប់គ្រាន់វិញទម្រង់ដែលប្រពន្ធធ្វើដូចនេះចាត់ទុកជាការបំពានហើយប៉ុន្តែដោយសារកំហុសរបស់ប្តីមិនគ្រប់គ្រងប្រពន្ធឲ្យបានត្រឹមត្រូវក្នុងពេលដែលគាត់មានលុយមានកាក់ដែរហើយបែរទៅជាប្រពន្ធយកតាមរូបភាពនេះត្រូវតាមច្បាប់អនុញ្ញាតទៅវិញអញ្ចឹងចំណុចនេះគឺបង្ហាញប្រាប់ថាការផ្គត់ផ្គង់ប្រពន្ធនេះហើយនឹងកូនចៅនេះសម្រាប់ទូនាទីរបស់ប្តីគឺសំខាន់ណាស់សំខាន់ណាស់មិនអាចប្រឡែងបានទេហើយយើងក៏ធ្លាប់ឮមានការលើកឡើងផងដែរថាបរោះពេលខ្លះក៏ទៀមទាយកសិទ្ធិរបស់គាត់ដែលគាត់ត្រូវបំពេញនេះបែរទៅជាត្រឡប់មានន័យថាបើសិនជាប្រពន្ធតវ៉ាខ្លាំងមានតែបែកគ្នាវាទៅជាហេតុផលអញ្ចេះនេះគឺជាកំហុសមានន័យថាយើងមិនមែនកាន់ជើងមនុស្សប្រុសឬក៏យើងមិនមែនកាន់ជើងមនុស្សស្រី
ទេយើងមានម្ដាយក៏ស្ត្រីមានឪពុកក៏បរោះដូចគ្នាដែរក៏ប៉ុន្តែអ្វីដែលជាធាតុពិតនៅក្នុងសាសនាឥស្លាមគឺមិនត្រូវយកដំណោះស្រាយនេះទេព្រោះដំណោះស្រាយនេះជាដំណោះស្រាយទាល់ច្រកមួយតែធាតុពិតគឺយើងជាអ្នកទទួលខុសត្រូវកាលណាយើងទទួលខុសត្រូវយើងត្រូវដោះស្រាយទទួលខុសត្រូវអញ្ចឹងជាធម្មតាយើងជឿជាក់ទាំងអស់គ្នាថាចិត្តជាស្ត្រីជាប្រពន្ធនេះស្រឡាញ់ប្តីណាទោះបីជាថាអមថាប្រៃអត់លទ្ធភាពមែនឬក៏លទ្ធភាពមានដែរប៉ុន្តែមានមិនគ្រប់គ្រាន់ក៏គាត់អនុគ្រោះដែរមិនមែនមានន័យថាត្រូវតែទៀមទាទេបើមនុស្សអត់ទៅហើយក៏ប៉ុន្តែសំខាន់ទទួលខុសត្រូវឬក៏អត់អ្នកខ្លះក៏ទទួលខុសត្រូវអត់ទទួលខុសត្រូវនេះហើយជាមូលហេតុអញ្ចឹងសាសនាឥស្លាមត្រូវមើលអ្វីដែលនាវីយើងបានណែនាំទៅលើស្ត្រីហិនប៊ីនទីអ៊ុតបានេះគឺជាសារៈសំខាន់ណាស់ថាឲ្យយកទៅហើយអត់មានទោសទេអញ្ចឹងមានន័យថាការទទួលខុសត្រូវឬរឿងណាលុយកាក់ឬក៏រឿងការគ្រប់គ្រងទកសាសំលៀកបំពាក់ផ្ទះសម្បែងអ្វីអ្វីទាំងអស់នេះគឺជារឿងមួយដែលបន្ទុកទៅលើបរោះចាំបាច់ត្រូវតែយកចិត្តទុកដាក់យើងមើលនាវីយើងមូហាម៉ាត់សុសឡាមក៏បានរំលឹកផងដែរអំពីតួនាទីរបស់បរោះដែលជាប្តីត្រូវធ្វើជាពោះប្រពន្ធនៅក្នុងប្រសាសន៍របស់លោកមួយថាហ្វាត់តាកុលឡោះហ្វិននិសាហ្វាអ៊ីននហ៊ុមហ្វាអ៊ីននគុមអខាត់ទូមូហ៊ុនណាប៊ីអាម៉ានតិលឡាវ៉ាស្តាហ្លលទុមប៊ីហ្វូរូជីហ៊ិនណាប៊ីកាលីម៉ាតិលឡាវ៉ាលកុមអាឡៃហ៊ិនណាអលឡាយូតិអ៊ណាហ្វូរូសាគុមអាហាឌុនតាក្រហ៊ូណូហ្វាអ៊ីនហ្វាលណាហ្សាលិកហ្វាដ្រីហ៊ូប៊ូហ៊ុនណាដរបានហ្គៃរមូដាររីមូបារីណាប៊ីបានបញ្ជាក់ថាចូលពួកអ្នកសំដៅទៅលើបរោះជាប្តីចូលអ្នកខ្លាចអល់ឡោះជាម្ចាស់ក្នុងរឿងរបស់ស្ត្រីភេទពីព្រោះពួកអ្នកទាំងអស់គ្នាទទួលយកនាងនេះមានរៀបការស្របច្បាប់នេះតាំងពីការស្ដីដណ្ដឹងរហូតដល់ជ្រើសរើសពូជពងតកូលល្អពេញចិត្តហើយនេះប៊ីអាម៉ានតិលះដោយការបញ្ញារបស់អល់ឡោះជាម្ចាស់អញ្ចឹងមានន័យថាប៊ីអាម៉ានតិលះនេះគឺជាបញ្ញាដែលអល់ឡោះជាម្ចាស់ដាក់បន្ទុកទៅលើប្តីដែលត្រូវតែយកចិត្តទុកដាក់ហើយវ៉ាស្តាហ្លលទុំហ្វូរូជាហ៊ុនណាប៊ីកាលីម៉ាតិលះហើយពួកអ្នកទាំងអស់គ្នាទទួលបាននៅហាឡលមានន័យថាអនុញ្ញាតទៅលើរូបរាងកាយរបស់នាងដោយពាក្យរបស់អល់ឡោះមានន័យថាពាក្យដែលយើងទទួលនិកាស្របច្បាប់ពាក្យអីហ្នឹងអាហ្នឹងហើយដែរធ្វើឲ្យស្ត្រីម្នាក់ដែលអ្នកដតីសុតសាតហើយបែរទៅជាហាឡលសំណាក់សម្រាប់អ្នកមានអនុញ្ញាតរហូតដល់អ្នករួមសង្វាសរួមអីពួកខ្លាចជាប្រិយប្រពន្ធអញ្ចឹងទាំងអស់នេះសំខាន់ណាស់អញ្ចឹងអ្នកត្រូវត្រែយកចិត្តទុកដាក់អញ្ចឹងចំណុចនេះចង់និយាយថារឿងស្ត្រីភេទនេះគឺបរោះត្រូវតែទទួលខុសត្រូវក្នុងនាមជាប្តីមិនអាចបណ្ដោយបណ្ដោយឬក៏មិនយកចិត្តទុកដាក់បានទេព្រោះបើមិនអញ្ចឹងទេគឺមានបញ្ហាទូសាធ្ងន់ណាស់ណាទូសាធ្ងន់ណាស់មិនអាចថាស្រាលបានទេហើយសំខាន់មួយទៀតមានន័យថាតួនាទីសំខាន់មួយទៀតក្រៅពីទ្រព្យសម្បត្តិយើងឃើញថាតួនាទីដែលធ្វើឲ្យគ្រួសាររស់នៅដោយមានសុភមង្គលនេះគឺជាតួនាទីប្តីជាអ្នកដឹកមុខមានន័យថាប្តីជាអ្នកដែលនាំរឿងសុភមង្គលចូលគ្រួសារត្រូវតែជាហៅថាចាត់ទុកថាជាមេហ្មងខាងបរិយាប្តីនេះត្រូវតែដឹកនាំមុខទាំងអស់គ្រប់ច្រកល្អអញ្ចឹងមានន័យថាការរស់នៅធ្វើម៉េចឲ្យសុភមង្គលកើតមាននៅក្នុងក្រុមគ្រួសារនេះក៏ផ្ដើមចេញពីប្តីសំខាន់ជាងគេបំផុតផងដែរអញ្ចឹងមានន័យថាប្តីគឺជាអ្នកដើរទទួលនីតិសំខាន់ក្នុងបញ្ហារឿងសុភមង្គលនេះដោយអ្វីដែលអល់ឡោះបានរំលឹកថាវ៉ាអាសិរុហ៊ុននាបិលម៉ារូហ្វចូលពួកអ្នកទាំងអស់គ្នារួមរស់នៅជាមួយគ្រួសាររបស់អ្នកឲ្យទៅតាមឲ្យសមរម្យពាក្យថាសមរម្យកន្លែងនេះគឺសមរម្យទាំងកាយវិការសមរម្យទាំងពាក្យសម្ដីសមរម្យទាំងការរស់នៅអានេះយើងមិនបាញ់និយាយដល់អ្នកដែលមានប្រពន្ធចាប់ពី2អ្នកឡើងទេទៅការបែងចែកយ៉ាងម៉េចយ៉ាងម៉េចណាយើងនិយាយតែម្នាក់បានហើយអញ្ចឹងសមរម្យកន្លែងនេះគឺសមរម្យគ្រប់ច្រកល្ហកទាំងអស់ហើយនបីយើងក៏បានបញ្ជាក់ថាខៃរុគុំខៃរុគុំលិអះលីគុំវ៉ាអានាខៃរុគុំលិអះលីមានន័យថាជាការប្រសើរសម្រាប់ពួកអ្នកបំផុតនោះគឺអ្នកទៅធ្វើល្អចំពោះគ្រួសាររបស់អ្នកដោយឡែកសម្រាប់លោកខ្ញុំខ្ញុំធ្វើល្អចំពោះគ្រួសាររបស់ខ្ញុំអញ្ចឹងអល់ឡោះនបីបានណែនាំទៅលើបរិយាទាំងអស់ជាប្តីឲ្យធ្វើល្អចំពោះគ្រួសាររបស់ខ្លួនហើយសម្រាប់គាត់ក៏ថាខ្ញុំក៏ត្រូវធ្វើល្អចំពោះគ្រួសាររបស់ខ្ញុំដែរអញ្ចឹងនេះហើយគឺជារូបភាពដែលត្រូវទាញយកនៅសុភមង្គលដែលជាតួនាទីរបស់បរិយាត្រូវបំពេញសម
្រាប់សម្រាប់ស្ត្រីភេទនៅពីយើងក៏បានរំលឹកសម្រាប់បរោះបរោះគ្រប់គ្រប់រូបថានៅក្នុងប្រសាសរបស់លោកមួយថាតកតងនឹងបញ្ហាថាស្ត្រីភេទនេះគឺធាតដើមនៃស្ត្រីភេទនេះយើងដឹងហើយក៏អល់ឡោះជាម្ចាស់បង្កើតពីឆ្អឹងជំនីមីហាវ៉ានេះក៏អល់ឡោះបង្កើតពីឆ្អឹងជំនីនប៊ីអាដាមជាងបាននៅក្នុងប្រសាសរបស់នប៊ីមួយថាអ៊ីស្តូស៊ូប៊ីនីសាចូលពួកអ្នកណាសីហាត់ឬក៏ផ្ដែផ្ដាំគ្នារឿងស្ត្រីភេទនេះខៃរ៉រឿងល្អមានតែផ្ដែផ្ដាំគ្នារំលឹកគ្នាឲ្យធ្វើល្អចំពោះស្ត្រីធ្វើយ៉ាងម៉េចឲ្យបានប្រសើរសម្រាប់ស្ត្រីភេទពីព្រោះអី For in hun khulikhana min dila ពួកដោយសារតែស្ត្រីភេទនេះធាតដើមរបស់វាក៏អឡោះបង្កើតពីឆ្អឹងជំនីFor in wa in awaja shay'in fil dil a'lahu ហើយជុំគេថាចំណុចដែលកោងបំផុតនៃឆ្អឹងជំនីគឺអាខាងចុងវានឹងឯងកាន់វាកោងជាងគេបំផុត For in the habta tuqimuhu wa kasartahu មានន័យថាកាសរតហុប្រសិនបើអ្នកឯងទៅដើម្បីឃើញកោងហើយទៅដល់ពុតតម្រង់ភ្លាមហាក់បីដូចអ្នកឯងទៅកាច់បំបាក់អញ្ចឹងនៅពីថាយ៉ាង For in taraktahu lam yazal awaj wastawsu bin nisa'i khayra ហើយប្រសិនបើអ្នកឯងប្រឡែងអាឆ្អឹងជំនីនឹងអត់ព្រមកែទេអត់ព្រមពុតតម្រង់ទេវានឹងនៅតែកោងទៅរហូតដល់ដំណាក់កាលរបស់វាហើយលោកបានបន្ថែមថាចូលអ្នកទាំងអស់គ្នាណែផ្ដាំផ្ញើគ្នាអំពីរឿងស្ត្រីនេះឲ្យបានល្អផងដែរអញ្ចឹងប្រសាសន៍របស់នប៊ីនេះគឺណែនាំសំខាន់ទៅលើបរិយាប្រីនឹងឯងពីព្រោះក្នុងគ្រួសារនីមួយៗប្តីប្រពន្ធគឺដឹងរៀងខ្លួនមិនអាចយករូបមន្តមួយដាក់ឲ្យដូចគ្នាបានទេឧទាហរណ៍ថារូបមន្តរបស់ប្តីតកតូននឹងរំលឹកប្រពន្ធរបស់ខ្លួនត្រូវតែដើររូបមន្តនេះតែមួយអត់ត្រូវទេអញ្ចឹងឲ្យបានជានប៊ីរំលឹកថាស្ត្រីនេះគឺអញ្ចឹងកើតពីអញ្ចឹងជំនីបកោងអញ្ចឹងមានន័យថាបើប្រពន្ធរបស់បុគ្គលកក៏ដឹងអំពីរបៀបរបបនៃការទំនាក់ទំនងប្រពន្ធរបស់គាត់បើបុគ្គលខក៏ដូចគ្នាដែរអញ្ចឹងមានន័យថាបើសិនជាធាតដើមនៃនប៊ីប្រៀបធៀបអញ្ចឹងជំនីនេះបើសិនជាយើងប្រឹងពុតពេកបាក់តែបើយើងប្រឡែងវានឹងកាន់តែកោងអញ្ចឹងមានន័យថាបរិយាជាប្តីម្នាក់នេះត្រូវដឹងស្ថានភាពប្រពន្ធរបស់ខ្លួនថាតើត្រូវការយ៉ាងម៉េចរំលឹកយ៉ាងម៉េចពួកអ្នកខ្លះគឺគាត់ត្រូវការថ្នាក់ធ្នមរៀងយូរតិចទៅឃើញទេប៉ុន្តែអ្នកខ្លះអត់ទេថ្នាក់ធ្នមយូរអត់ចំណេញទេវាទាល់តែមានកម្រិតលក្ខណៈតន្តកម្មណាមួយឬក៏ភាសាណាមួយដើម្បីជាការសម្លុតឬក៏អីវាអាចអញ្ចឹងវាទៅតែមានអញ្ចឹងឯងប៉ុន្តែត្រូវចាំថាការសម្លុតឬក៏ការប្រើទ្រឹស្ដីណាមួយធ្ងន់ធ្ងរយ៉ាងណាក៏ដោយមិនត្រូវឈានដល់ការវាយតប់ឬក៏ធ្វើឲ្យស្នាមមុខស្នាមមាត់គួសារនេះនៅវិហាមដាច់ខាតតែខារនេះគឺអត់បានទេអញ្ចឹងចំណុចនេះគឺម្នាក់គឺដឹងរៀងខ្លួនមិនអាចនៅណាមួយដឹងរំលងពីគាត់ប្តីរៀងខ្លួននោះទេអញ្ចឹងឲ្យបានជាការដោះស្រាយមួយគឺយើងឃើញថាសម្រាប់គ្រួសារណាគ្រួសារនឹងឲ្យតែដឹងយើងវល់មកវិញទៀតថាទួលនីតិរបស់ប្តីចំពោះប្រពន្ធប្រហែលជាមិនខុសពីអ្វីដែលស្មាតមកលើកពីទួលនីតិរបស់ប្រពន្ធចំពោះប្តីដែរប្តីនេះគឺយើងអ្នកខ្លះគាត់គិតថាគាត់មានទួលនីតិជាអ្នករលុយអញ្ចឹងមានន័យថាឲ្យលុយចង់ស្អីក៏គាត់អត់ជួយដែរក្នុងផ្ទះអានេះគឺជាកំហុសមួយបានជាយើងថាជាកំហុសដោយសារអីពុណ្ណាប៊ីរបស់យើងរស់សូលព្យាករបស់អល់ឡោះអត់អញ្ចឹងទេហើយយើងមើលព្យាករបស់អល់ឡោះជាអ្នកដែលដឹកនាំសាសនាជារស់សូលរបស់អល់ឡោះណាមិនធម្មតាទេប៉ុន្តែពេលខ្លះលោកដេកស្បែកជើងនៅខ្លួនឯងក៏មានជាមួយទស្សនៈរបស់គាត់ពេលដែលគេសួរស្ទីអេសរ៉ាឌីយ៉ូឡាវ៉ាន់ថាថានាប៊ីការងារអីខ្លះគាត់ថានាប៊ីការងារផ្ទះហ្នឹងឯងបើសិនដល់ម៉ោង8យ៉ាងលោកទៅ8យ៉ាងអញ្ចឹងមានន័យថាយើងមើលគំរូទាំងអស់នេះទៅលើនប៊ីយើងហើយមានហេតុខ្លះទៀតណានប៊ីយើងបានប្រឡែងលេងជាមួយប្រពន្ធរបស់គាត់ជារឿងធម្មតាប្រឡែងលេងជាមួយប្រពន្ធរបស់គាត់ដូចពេលខ្លះគាត់ឲ្យប្រពន្ធគាត់រត់ទៅមុនទៅពេលខ្លះគាត់រត់មកក្រោយមកហើយឈ្នះចាញ់នេះលេងសើចជាមួយគ្នាប្រៃប្រពន្ធណាលក្ខណៈហ្នឹងមានតែធ្វើម៉េចឲ្យបានបកកឲ្យទៅជារឿងសុភមង្គលកើតឡើងរហូតដល់ហេតុមួយយើងមើលស្ទីអេសាឬក៏ប្រពន្ធរបស់គាត់ម្នាក់ក៏គាត់និយាយថាពេលដែលខ្ញុំមានរដូវស្ទីអេសាពេលដែលខ្ញុំមានរដូវនេះខ្ញុំបានយកកែវទឹកនេះមកផឹក
ពេលដែលផឹកហើយអត់តន់អស់ទេខ្ញុំដាក់ចុះទៅវិញរស់សួរលលោះទៅយកកែវទឹករបស់ខ្ញុំនេះមានតែសំដៅទៅលើប្តីរបស់គាត់ណារស់សួរបងយកកែវទឹកមកវិញនេះលោកដាក់មាត់របស់គាត់នឹងឲ្យចំនឹងអាកន្លែងមាត់ដែលខ្ញុំទើបផឹកហើយមិនមែនអញ្ចឹងមានន័យថាទង្វើរបស់ប្តីនេះគឺគ្រាន់តែប៉ុណ្្នឹងណាមានន័យសុភមង្គលវាកើតឡើងវាកើតឡើងសម្រាប់គ្រួសារបាត់ទៅហើយប៉ុន្តែហេតុអីបានជាអាគិសមន្ដដំណាក់កាលចុងក្រោយនេះមនុស្សតែងតែមានបញ្ហានឹងគ្នាដោយសារយើងភ្លេចមើលទៅលើគំរូរបស់រ៉ាស៊ូលឡោះឯសឡាមដែលធ្វើជាមួយគ្រួសាររបស់គាត់អញ្ចឹងទាំងអស់នេះមានន័យថាប្រសិនបើយើងអាចធ្វើទៅបានណាគឺគ្រួសារជាប្តីនេះយើងកុំគិតថាខ្លួនមានតួនាទីធំណាស់ប្រធានក្រុមហ៊ុនទៅឬក៏អាចយើងនិយាយសាមញ្ញមួយថាឥឡូវឯសបោឯកឧត្តមណាថាខ្ញុំឯកឧត្តមទៅហើយតែឲ្យទៅជួយបោកអាវមិនកើតក្នុងផ្ទះយើងតារ៉ាស៊ូលវាធំយើងនឹង100ដងទៅទៀតហេតុអីបានលោកធ្វើកើតអញ្ចឹងប្រសិនបើចំណុចនេះយើងយកមកអនុវត្តណាអានឹងមានន័យថាសុភមង្គលរបស់យើងគឺកើតឡើងហើយវាត្រូវនឹងទ្រឹស្ដីថាបរិយាជាប្តីត្រូវតែស្វែងរកគ្រប់មធ្យោបាយដើម្បីឲ្យសុភមង្គលកើតឡើងនេះជាទូនាទីរបស់ប្តីម៉ាកាឡែនផ្ដល់ជូននាទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍរបស់រដ្ឋជាច្រើនទៀតជាមួយនឹងការបង់រំលោះ 0% ទិញដីចំការខ្នោការ៉ុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញម៉ាកាឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលកូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ